ើធ្វើការក្បែរជាដែនថៃគាត់ព្រេងនិស័យជុំស្រីចៃដនបោះស្កាត់ជួបអូនចង់ពីរុនយន់តើស្រស់ដូចតន់អូនអ្នកខេតណាអូនកូនអ្នកខេតបន្ទាយមានជ័យជាប់ព្រំដែនថៃណាស្រោជីវាសេរីសោភ័ណ្ឌកូនអ្នកមានកាវៃបងនាងព្រំពេញកូនអ្នកក្រខ្សត់មានចិនអំណត់ស្វ័យរកំរៃឃ្លាតកាយឆ្ងាយស្រុកមិនខ្លាចទុងភ័យជាដែនបូរីណាស្ងួនពំងាដឹងរឿងប្រទលីសូមជូនពរជ័យសុខសានក្រុមគ្រីអូនរងចាំបងវិលមកជួបគ្នាត្រង់សានរងាឃ្លាតពីរូបបងអរគុណណាអូនមានស្មួនពីសេយជុំស្រីនួនល្អងចូលដណ្ដឹងអូនជុំជាចំណងសម្រាញ់បំណងរៀបការនឹងគ្នាបងនាងព្រំពេញកូនអ្នកក្រខ្សត់មានចិនអំណត់ស្វ័យរកំរៃឃ្លាតកាយឆ្ងាយស្រុកមិនខ្លាចទុងភ័យជាដែនបូរីណាស្ងួនពំងាអូនបានជ្រួតជ្រាបដឹងរឿងគុណណាអូនមានស្ងួនពីសេយបងនឹងវិលវៃជួមស្រីនួនល្អងចូលដណ្ដឹងអូនជាំជាចំណងសម្រាញ់បំណងរៀបការនឹងគ្នា